កិច្ចខិតខំប្រឹងប្រែងជួយសង្គ្រោះបាននឹងកំពុងដំណើរការនៅកន្លែងដែលរងផលប៉ះពាល់ដោយទឹកជំនន់ដែលបង្កឡើងដោយភ្លៀងធ្លាក់ខ្លាំងនៅទីក្រុងឆុងឈិងនិងខេត្តអ៊ីណានភាគនិរតីប្រទេសចិនការិយាល័យធនធានទឹកឆុងឈិងបានធ្វើឲ្យប្រសើរឡើងនៅការឆ្លើយតបគ្រាអាសន្នពីកម្រិត4ទៅកម្រិត3និងម៉ោងដប់មួយកាលពីថ្ងៃពុធហើយទន្លេទំហំតូចនិងមធ្យមនៅភាគខាងជើងភាគកណ្ដាលនិងភាគខាងលិចឆុងឈិងនិងតំបន់ភាគអេសាន
យោងតាមនាយកដ្ឋានជលសាស្ត្រក្នុងស្រុកទន្លេដែលមានទំហំតូចនិងមធ្យមនៅក្នុងស្រុកចំនួន27រួមមានទីក្រុងតានជាងទីក្រុងឆាងសូវនិងខេត្តលៀងភីងកំពុងប្រឈមនឹងហានិភ័យខ្ពស់នៃទឹកជំនន់ដោយសារតែភ្លៀងធ្លាក់ខ្លាំងបានបង្កឲ្យមានទឹកជំនន់នៅក្នុងតំបន់ស៊ីនភីងអង្គភាពពលរដ្ឋអគីភ័យបានទទួលការហៅទូរស័ព្ទសុំជំនួយពីអ្នកភូមិនៅម៉ោងប្រហែល13កាលពីថ្ងៃអង្គារក្រុមអ្នកជួយសង្គ្រោះបានប្រញាប់ប្រញាល់ទៅកន្លែងកើតហេតុដើម្បីធ្វើការជួយសង្គ្រោះពួកគេលំហកំទេចកំទីដែលបង្កឡើងដោយភ្លៀងធ្លាក់យ៉ាងខ្លាំងបានបំផ្លាញផ្លូវថ្នល់នៅក្នុងភូមិចំនួន2ខណៈក្រុមអ្នកជួយសង្គ្រោះនៅក្នុងតំបន់បានជម្លៀសអ្នកភូមិជិត200នាក់ទៅកន្លែងមានសុវត្ថិភាព